បាទពុកម៉ែបងប្អូនមកមកគ្រឿងទៀតហើយបងប្អូនណាបាទពុកម៉ែបងប្អូនថ្មីបងប្អូនឡាននេះបាទទឹកថ្នាំបាទយ៉ាន់ហើយបាទភ្លើងគូចលេងហើយមកស្អាតបាទឡានថ្មីមែនតើអំពុមិញណាបាទពុកម៉ែបងប្អូនដែលចង់បានឡានស្អាតឡានសំណុំបងប្អូនបាទជាមួយនឹងប្រភេទតាកូម៉ាឆ្នាំ02បាទដែលកំឡុងម៉ាស៊ីន6ម៉ាស៊ីនប៉ុង1លេខអូតូបងប្អូនបាទទៅតែទិញបានឡានលេងយ៉ាន់ហើយស្អាតទឹកថ្នាំស្រិនចង់មកជុំបងប្អូនអើយបាទទឹកថ្នាំស្រិនចង់មកជុំបងប្អូនណាបាទហើយឡាននេះបងប្អូនបាទទិញយកទៅជិះបាទយកទៅប្រើបាទចាក់សាំងជិះហ្មងអត់មានចាំបាច់យកទៅរៀបចំតុបតែងថែមថយទេបងប្អូនណាបាទអត់មានយកទៅតុបតែងថែមថយទេបងប្អូនបាទឡាននេះព្រោះឃ្លាំងរៀបចំឲ្យស្អាតហើយបាទអញ្ចឹងបងប្អូនដែលជាប្រិយមិត្តដែលស្វែងរកឡានយកទៅប្រើណាបាទចាប់អរំមកមើលបានបាទបាទនេះជាមួយនឹងចង្កៀងគុជបាទរៀបចំឲ្យបាទបំពាក់មកជាមួយនឹងអំពូលចង្កៀងគុជហើយមកមើលជាមួយនឹងយ៉ាន់គឺប្រភេទយ៉ាន់លេងឲ្យណាបាទយ៉ាន់លេងឲ្យស្អាតបាទយ៉ាន់ថ្មីបងប្អូនណាបាទយ៉ាន់នេះយ៉ាន់ថ្មីបាទយ៉ាន់សំណុំបងប្អូនបាទហើយសបកក៏នៅថ្មីដែរបាទសបកនៅថ្មីប្រភេទឡានមានឯកសារគ្រប់បងប្អូនណាបាទឡានមានឯកសារគ្រប់បងប្អូនអញ្ចឹងសម្រាប់បងប្អូនអំពូលមីងដែលមានបំណងស្វែងរកឡានយកទៅប្រើបាទចាប់បានឡានស្អាតឡានសំណុំបាទលក់មានការធានាឡានអត់កាត់តបងប្អូនណាបាទលោកមានការធានាលើឡានអត់មានប្រវត្តិកាត់តបាទអាចមកមើលបានណាបាទអាចមកមើលបានបាទឡានមាននៅក្នុងឃ្លាំងមាននៅក្នុងការ៉ាសបងប្អូនបាទឡានសំណុំបងប្អូនអើយបាទឡានថ្មីមែនតើបាទផ្លាកលេខ2អសដុបបាទ2AK8248បងប្អូនណាបាទ2AK8248បាទទឹកថ្នាំស្រិនមកជុំបាទរលើបរលោងតែម្ដងទឹកថ្នាំបាទអញ្ចឹងអំពូមីងបងបងណាដែលជាប្រិមិត្តដែលស្វែងរកឡានបាទយកទៅប្រើប្រាស់បាទដឹកជញ្ជូនទំនិញឬក៏អ្វីវ៉ាន់ផ្សេងៗបាទឬក៏យកទៅប្រើប្រាស់លក្ខណៈគ្រួសារបាទចង់បានឡានបាទត្រង់វែងទលាយបាទយើងដើរលេងដើរកំសាន្តទៅណាទៅណីក៏បានគ្នាច្រើនណាតែបើសិនជាដឹកទំនិញទៀតវាកាន់តែចំណេញទៀតបងប្អូនណាបាទដឹកទំនិញទៅអ្វីវ៉ាន់នេះកាន់តែចំណេញតែម្ដងបាទបាទឲ្យភិនភាកឡានស្អាតណាបងប្អូនអើយបាទជាមួយនឹងភិនភាកឡានស្អាតមែនតើអំពូមីងណាបាទឡានស្អាតមែនតើបាទឲ្យប្រព័ន្ធភ្លើងបាទមកជុំមកក្រោយនៅដើរនៅដំណើរការល្អទាំងអស់បាទប្រព័ន្ធភ្លើងបាទហើយជាប្រភេទឡានដែលមិនមានប្រវត្តិកាត់តទេបងប្អូនអើយបាទឡានសំណុំសំណុំតែម្ដងបាទបាទអញ្ចឹងពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនដែលស្វែងរកឡានយកទៅប្រើណាចង់បានឡានស្អាតទេបងប្អូនមកមកឲ្យខ្ចីមែនតើណាបាទទុកឆ្នាំបាទស្ទប់មុខក្រោយនៅស៊ីនបាទប្រភេទផ្លាកលេខ2អសដុបបាទ2AK បាទទឹកឆ្នាំមកជុំគឺនៅខ្ចីមែនតើបងប្អូនបាទបាទទឹកថ្នាំមកជុំខ្ចីមែនតើបាទហើយមកមើលជាមួយនឹងតែមប្រភេទតែមតែមស៊ីនបងប្អូនណាបាទតែមស៊ីនបងប្អូនអ្នកបញ្ជាក់ជាមួយនឹងតែមនៅស៊ីនហើយជាមួយនឹងស្ទប់ស្អាតបាទហើយជាមួយនឹងយ៉ាន់ក៏ស្អាតដែរបងប្អូនបាទយ៉ាន់ស្អាតបាទតួស័ក្តិស៊ីនៅសំណុំទាំងអស់បងប្អូនបាទតួស័ក្តិស៊ីនៅស្អាតណាបាទតួស័ក្តិស៊ីស៊ីនទាំងអស់បងប្អូនណាបាទតួស័ក្តិស៊ីនេះអត់តាន់មានប៉ះពាល់ទេបាទតួស័ក្តិស៊ីស៊ីនបាទសាច់ធុងនេះស្អាតមែនតើបងប្អូនបាទឡាននេះខ្ញុំបញ្ជាក់ថាឡានគាត់ជាអាជីវករគាត់ដឹកអង្គរដឹកអវ៉ាវ៉ាន់នេះដោយសារគាត់លក់អវ៉ាន់បោះដុំអវ៉ាន់ចាប់រួយអញ្ចឹងណាបាទអញ្ចឹងជាមួយនឹងសាច់ធុងនេះគឺនៅស្អាតមែនតើអំពូមីងណាបាទសាច់ធុងជាប់ធុងនេះនៅស្អាតមែនតើបាទប្រភេទឡានមូលបងប្អូនណាបាទប្រភេទឡានមូលបាទកូតកញ្ចក់កូតតួវិញនៅស៊ីនមកជុំប្រភេទឡានមានឯកសារគ្រប់បាទអញ្ចឹងរស់រាន់ឡើងសម្រាប់បងប្អូនដែលស្រឡាញ់ឡានដឹកណាបាទស្រឡាញ់ឡានមកកិបកន្លះធុងវែងបងប្អូនបាទទៀតចូលស្តុបថ្មីមួយទៀតហើយបងប្អូនឡានថ្មីមែនតើបងប្អូនបាទបាទកុំភ្លេចណាសៀមមួយសៀមមួយបងប្អូនណាបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូននេះមកមើលគ្រឿងក្នុងបងប្អូនណាបាទគ្រឿងក្នុងស្អាតបងប្អូនបាទ
គ្រឿងក្នុងថ្មីមែនតើណាអ៊ំពូមីងណាបាទប្រភេទតាប្រមាណនេះដូចខ្ញុំបញ្ជាក់ចឹងឆ្នាំ02ឡានម្ចាស់ដើមផ្ទាល់បងប្អូនណាឡានម្ចាស់ដើមម្ចាស់ទី1បងប្អូនបាទក្លុកកលៀតគ្រឿងក្នុងខ្ចីបងប្អូនអើយបាទសូមពុកវិញនៅស្អាតមែនតើបាទសូមពុកមកជុំគ្រឿងក្នុងក្លុកកលៀតហើយមើលទៅសាច់តាបឡូណាបងប្អូនក៏ស្អាតដែរបាទសាច់តាបឡូម៉ាស៊ីនត្រជាក់ត្រជាក់បាទគ្រឿងជ័រគ្រឿងក្នុងអត់មានបាក់បែកខូចខាតទេបាទគ្រឿងជ័រស្អាតមែនតើបាទយ៉ាងអំពុមិញណាអំពុមិញដែលចង់បានឡានសនំចង់បានឡានស្អាតបាទដែលចង់បានឡានយកទៅជិះយកទៅប្រើបានណាគុំភ្លេចជាមួយនឹងឃ្លាំងសុខហេងបងប្អូនណាបាទប្រភេទឡានស្អាតឡានសនំតែម្ដងបាទនេះមកមើលគ្រឿងជ័រនៅស្អាតណាបងប្អូនណាបាទគ្រឿងជ័រគ្រឿងក្នុងក្លុកកលៀត M មែនតើបងប្អូន M មែនតើបាទគ្រឿងក្នុងគ្រឿងជ័រនេះបាទបាទអញ្ចឹងបងប្អូនដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានយកទៅប្រើណាបាទចាប់រំមិនអាចមកមើលបានបាទឡានរៀបចំឲ្យស្អាតបាទគ្រឿងក្នុងគ្រឿងក្រៅខ្ចីបងប្អូនណាបាទមកមើលគ្រឿងក្នុងបាទសាច់អញ្ចាំងថ្មីមែនតើណាអ៊ំពូមីងណាបាទសាច់អញ្ចាំងថ្មីបាទហើយមកមើលភ្លីបាទក្លុកកលៀតសាច់ដែកបងប្អូនបាទសាច់ដែកមួយមួយគឺនៅសនំសនំតែម្ដងបងប្អូនណាបាទសាច់ដែកភ្លីឯនៅសិនសិនអស់បងប្អូនណាបាទភ្លីនៅសិនសិនបាទបាទចុះបងប្អូនបាទពេញចិត្តអាចមកមើលបានណាបាទអាចមកមើលបានបាទឡានថ្មីណាបងប្អូនអើយបាទគ្រឿងក្នុងខ្ចីមែនតើបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នឹងផងដែរបាទជាមួយនឹងហុងដាជាមួយនឹង Toyota Tacoma បាទស្រីឆ្នាំផលិតឆ្នាំ02បងប្អូនណាឆ្លាញ់ពេញចិត្តអាចមកមើលបានបាទប្រភេទឡានមាននៅក្នុងឃ្លាំងមាននៅក្នុងការ៉ាហោចបាទទើបតែរៀបចំតុបតែងឲ្យស្អាតបាទឡានសនំមែនតើបងប្អូនណាបាទហើយបងប្អូនបាទឃើញឲ្យពេញចិត្តកុំភ្លេចណាសែមួយសែមួយបាទ